ខ្ញុំសូមជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលេងហ្គេម Roblox ហើយនេះគឺជាវគ្គមួយរបស់ខ្ញុំទេខ្ញុំដាក់ឈ្មោះហើយខ្ញុំចូលលេងវគ្គមិត្តភ័ក្តិរបស់ខ្ញុំប្អូនប្រុសនេះឈ្មោះវាអញ្ចឹងឥឡូវខ្ញុំចូលហើយយើងត្រូវតែសម្លាប់កាប់នេះចេញមកហើយនេះ AOT ហ្នឹងមានattack on Titan លើកដុំថ្មខ្ទេចរនាំងអស់លើឲ្យលឿនដាក់ arrow នៅលឿនភ្នែកទៅជិញភ្នែកអល់មែនណានេះបានភ្នែក arrow ណា T-shirt ដាក់អស់នៅនេះមិនទាន់ដាក់នេះសិនមកនេះគេហ្នឹងអាវក្រោមតែយើងចូលពួកនេះការពារអរបៀបយើងនឹងវាយសម្រាប់កាប់យើងត្រូវតែរៀនដើម្បីវាយវគ្គបញ្ចប់របស់យើងត្រូវតែស្លាប់ពួកអាហែងតកោរបស់យើងទៀតងាប់អស់លើយឲ្យលឿនបាញ់កំភ្លើងសិនឈប់នៅនេះបាញ់កំភ្លើងពាំងខ្ទេចរនាំងអូយពួកអននេះការពារអរបៀបមែននេះបងរបស់ខ្ញុំតែងខ្លួនដូចគ្នាហ្មងនេះតោះយើងទៅបងប្រុសរបស់ខ្ញុំឈ្មោះច័ន្ទរាជហើយនេះហើយខ្ញុំនឹងឈ្មោះហម៉ានីប៉ុន្តែក្នុងហ្គេមខ្ញុំដាក់ឈ្មោះខ្ញុំ Aaron ហើយដល់ពេលឈ្មោះមែនតើហម៉ានីដល់ពេលឈ្មោះនៅខាងក្រៅកន្លែងនេះខ្ញុំដាក់ E88 នេះដល់ពេលចូលលេង Attack on Titan គេហៅខ្ញុំ Aaron Open chance for the whole of the bike and around me all like you can always try your hand ដាក់មកដៃមកទៅហឹងងាប់លើដាក់ស៊ីងចេញហើយ to be shot for you and then scaring you នេះដាក់បានហើយមិនហ្នឹង playing I was going out keep you when busy ដាក់ចាំមើលខ្ញុំដាក់ទៀតហៅកន្លែងណាមានគ្នាបន្តិចតែចឹងឯគេវាគ្នាវាជួយវាអាហត់ដាក់មួយទៀតហើយដាក់ដាវកាប់ដាវមានតែមួយទៀតហោះឡើងលើឆ្ងាយAnd what I feel we know to be the flu ងាប់លើមើលវាធាក់គ្នាវាដាក់មកទៅហឹងងាប់អូយប៊ីងាប់អើយអានោះហក់មកប៊ីងាប់ដាក់ហ្គេឈិងហើយដាក់ដាស៊ីងមិនភ្លៀងបាត់ស៊ីងចូលភីវិញដាក់កៅភ្លៀងនេះចេញពីវវ៉ាជីវវ៉ាបាញ់ចូលមកច្រើននេះ